ណាស់របស់គាត់ក៏ដាក់ឲ្យដាក់ទៅមួយគាត់ឡើងធ្វើជាចំណៃមន់បានទៀតនេះដីឯងបាទជំរាបសួរបងប្អូនប្រជាកសិករទូទាំងប្រទេសកម្ពុជាបងណាបាទហើយនេះគឺយើងដល់មកនេះគឺដល់វគ្គលាចំណៃទៀតណាបាទហើយបងបងគាត់មកមើលហើយបងបងពីរនាក់គាត់មករៀនហើយបានត្រឡប់ទៅវិញឥឡូវនេះគាត់មកពីភ្នំពេញបាទ5 6នាក់ទៀតបាទអញ្ចឹងនេះគាត់មកដល់មើលមកម៉ាស៊ីនតូនចំណៃក្របណាបាទបងមកឃើញហ៎ពេលយើងតូនហើយចេញមកប្រាប់ទេលោកថ្ងៃនេះអង្គនេះបាទបាទហើយនិយាយរួមទៅគឺប្រើបានទាំងត្រីប្រើបានទាំងមាន់ទាំងទាទាំងកង្ហានបាទទីបានទាំងអស់បងណាបាទចលនាគណៈងាយស្រួលតើសម្រាប់បងបងដែលគាត់ចង់ប្រើនៅប្រភេទម៉ាស៊ីននេះបាទសម្រាប់កិនឲ្យមន់ស៊ីហើយងាយស្រួលណាដោយសារអញ្ចឹងគឺអត់បញ្ហារឿងណែនកែឬក៏កែមិនលាយទេព្រោះម៉ាស៊ីននេះបានកម្ដៅនៅប្រភេទចំណីនេះហើយចេញមកភ្លាមៗតែម្ដងបាទបាក់តិចបន្លែតកិនចុះនេះសិនបន្លែបោះចាក់មួយតកិនមួយនេះសិនកិនមួយនេះច្បល់មួយនេះបាទបាទកាត់កាត់អានេះម៉ាស៊ីនក្លុកណាអានេះម៉ាស៊ីនក្លុកបាទអានេះម៉ាស៊ីនក្លុកបាទកោវាបាទអញ្ចឹងបន្ទាប់ពីកោហើយយើងដាក់ចូលកិនបាទនេះចាប់ដាក់កិនអានេះកោណាបាទអានេះបាត់បើកបាទនេះកងតាំងបាត់បើកបាល់នេះការពារទុកលាយកំឲ្យមួនចឹងនេះនេះបាត់បើកអានេះកោបាទអានេះកោហើយខ្ញុំកាន់ទៅមើលអានេះបាត់បើកនេះម៉ាស៊ីននេះបាត់បើកប៉ុន្តែទៅវាឡើងវិលហើយណាបាទហើយយើងដល់ម៉ាស៊ីនសូនវិញបាទហើយយើងនៅត្រៀមអាសូឡាទៀតបងឃើញនៅក្នុងហ្នឹងនេះយើងត្រៀមអាសូឡាបាទហ្នឹងហើយនេះគឺគាត់មកគាត់ជាវយកអាសូឡាទៅដាំបាទគាត់ជាវយកអាសូឡាទៅដាំធ្វើពូជបន្តបាទនៅកន្លែងគាត់នេះគឺយើងទុកកិនលាយជាមួយអនុថែមបាទនេះបាទអញ្ចឹងគឺយើងប្រើអាសូឡាឲ្យមន់ស៊ីរាល់ថ្ងៃគឺធ្វើឲ្យពងមន់ហ្នឹងធំល្អបាទមន់កាត់បន្ថយការឈឺនៅជំងឺសន្លាក់មានន័យថាទន់ដៃទន់ជើងបាទហើយតកតងទៅនឹងការបកកកំណត់ក៏កាន់តែល្អបាទជាមួយនឹងការប្រើប្រាស់នៅប្រភេទអាសូឡានេះបងណាបាទបងឃើញហើយបងបាទហើយសម្រាប់បងបងដែលគាត់កំបងអាសូឡានេះគឺផ្ញើជូនទៅថ្ងៃនេះគឺទៅ 4-5 ខែដែរបានចេញទៅដល់កូដៅអស់ហើយអូនៅតែខាងបាត់នៅខាងបាត់ដបងអត់ទាន់បានឃើញឆ្លើយតបបាទអញ្ចឹងនេះបងប្អូនឃើញណាបាទហើយខ្ញុំសូមធ្វើការ live សង្ខេបខ្លីៗប៉ុណ្ណឹងឯងបងណាបាទហើយអរគុណច្រើនដែលសូមទទួលបាននៅជោគជ័យទាំងអស់គ្នាសូមបន្តការខំប្រឹងប្រែងដាក់ចិត្តដាក់កាយធ្វើណាបងបងឃើញហ៎បាទ
ប្រភេទចំណីដែលយើងលាយតាមធម្មជាតិទេបាទបាទអរគុណបងសូមបញ្ចប់ការឡាយចំណឹងហើយបាទបាទមើល500បាទបាទ